ការបញ្ចេញនូវសមត្ថភាពទេពកោសល្យរបស់បេក្ខជនបេក្ខនារីនៅក្នុងវគ្គសម្បិនខ្លះជាការពិនសូមស្វាគមន៍ចំពោះបេក្ខជនបេក្ខនារីដូចតទៅបាទសូមអញ្ជើញបាទ ជំរាបសួរចា ជំរាបសួរបាទអូសិតតែស្រស់សង្ហាអី ចាជំរា អូ បសួរ អាអីចាំមកអេ ចា គ្រប់ចំនួន គ្រប់ចំនួនល្មមល្មម ខ្វះបេក្ខនារីមួយរូប គឺបេក្ខនារីចំនួនតែ2រូបទេ ផ្លេតផ្លេតបាទផ្លេតបាទផ្លេតបាទសូមជម្រាបឈ្មោះក៏ដូចជាអាសយដ្ឋានជាមុនសិនមុននឹងធ្វើការប្រកួតប្រជែងបាទ វ័ន លោកភិរមមកពីចម្ពោះវ័ន ចា បាទបង អត់មានវត្តដូចតែខ្ញុំប្រកាសជូនមិញទេអត់ទេ បាទជំរាបសួរខ្ញុំបាទឈ្មោះអេសុកសារៈមកពីខេត្តមណ្ឌលគិរី អូយក៏ឈ្មោះសម្បើមដៃអេសរៈ ចា បាទខ្ញុំបាទឈ្មោះធីរ៉ាមកពីទូតពូងយើងហ្នឹង ចាទូតពងយើង ទូ ណា តភូមិយើងហ្នឹងបាទបាទសូមជ័យបន្តទៀតបាទ ខ្ញុំឈ្មោះរៀមមកខេត្តកដាល ចា អូមក រៀម ពី ខ្សែកដាលបាទសូមជ័យបន្ត សេចឌឿនមក ឌឿនមកពីខេត្តបាត់ដំបង សេចឌឿនមែន អឺសេឌឿនមកពីណាដូចទ្រង់សក់ដូចម៉ូតស្អាតមែនអូនដូចរៀងទ្រង់ស្រឡះយកគ្នាហ្មងបាទសក់បាទ ខ្ញុំឈ្មោះស្រីនាងមកពីខេត្តកំពង់សោម ស្រីនាងអូស្រីនាងនៅណាមិញអូន កំពង់សោមបង អ្នកកំពង់សោមណាអូអញ្ចឹងបានមុខស្តៀងបាទស្តៀងអ្នកកំពង់សោមហ្នឹងហ៎បាទ មិនបងមិន បាទខ្ញុំថាស្តៀងអ្នកកំពង់សោម ស្ទៀងគាត់ស្គាល់អ្នកនៅកំពង់សោមម្នាក់អើ បាទខ្ញុំថាស្តៀងគ្នា ចា អរគុណឥឡូវនេះបាទដើម្បីទប់ស្កាត់នៅគ្រោះថ្នាក់ចរាចរណ៍តើមានយោបល់ចំណាដែរចំពោះអ្នកបើកបរនៅតាមទីសាធារណៈមិនត្រឹមថាជារថយន្តក៏ជាជំនាញផ្សេងផ្សេងៗបាទសូមអញ្ជើញបាទដើម្បីទប់ស្កាត់នៅគ្រោះថ្នាក់ចរាចរណ៍ដែលកំពុងតែមានការកើនឡើងបាទសូមអញ្ជើញបាទ ដើម្បីទប់ស្កាត់នៅគ្រោះថ្នាក់ចរាចរណ៍សូមអ្នកទាំងអស់គ្នាដែលបើកបរ បាទតាមទីសាធារណៈនានាបាទ សូមពាក់មួកសុវត្ថិភាព ជិះម៉ូតូបាទ ជិះម៉ូតូពាក់មួកសុវត្ថិភាពពាក់ឡានជិះ ពាក់ឡាន ចា ពាក់ឡានទៅជិះខ្សែក្រវ៉ាត់វិញបាទ ពាក់ឡានជិះខ្សែក្រវ៉ាត់ ជិះឡានធ្វើពាក់ខ្សែក្រវ៉ាត់ទៅ បាទអរគុណបាទអរគុណត្រាទៅជិះឡានពាក់ខ្សែក្រវ៉ាត់វិញបាទត្រូវបាទត្រូវបាទត្រូវមកបាទសូមទេបាទសេរឿន សេរឿន បាទឬក៏ សេរឿន ឬក៏យោបល់ដូចគ្នាដែរ ចា ពេលយើង អត់មិនទេ ពេលយើងភ័យ និយាយមិនចាញ់ខ្ញុំស្រួលច្រៀង ពេលយើងភ័យយើងញ៉ាំខារ៉ាបាវ កុំកុំកុំភ័យណាសេឌឿនមានមានការអីយើងទប់អារម្មណ៍ណាបាទ ចា បាទ សូមជើញ សូមជើញបាទមួយមួយតែងតាតែយើងភ័យតែយើងញាប់ពេកហត់ហើយភ័យនិយាយអត់កើតទេអញ្ចឹងយើងគិតមួយមួយធ្វើអីក៏ដោយបេះដូងយើងដើរមួយមួយល្អជាងណាមិនទៅបាទយោបល់មានទេបាទសូមខ្វិតយោបល់បន្តទៀតបាទបន្តបាទសូមខ្វិតយោបល់បាទខ្វិតយោបល់ ដើម្បីជៀសវាងកុំឲ្យយើងមានគ្រោះថ្នាក់ ហ្នឹង ចរាចរណ៍មានតែបើកបរប្រយ័ត្នប្រយែងហើយ បាទ ដឹងច្បាប់ចរាចរណ៍បាន បាទអរគុណច្រើនណែនេះគេដឹងច្បាប់ទម្លាប់នេះនេះរួមមិនឃើញរួមមិន សូ ឃើញ មជើញតារា បាទដើម្បីកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ទីមួយយើងត្រូវចេះអត់ឱននៅគ្នាចេះ បាទ គោរពពេលឧទាហរណ៍ថាពេលដែលយើងបើកឡានទៅខេត្តឬក៏បើកម៉ូតូហ្នឹងទៅនៅពេលដែលបើកហ្វាគេបើកហ្វាហើយយើងត្រូវតម្លាក់កូដឲ្យគេផង ពេលគេបើកហ្វាយើងបើកហ្វាទៅវិញទៅ អត់ទេតម្លាក់កូដសុំសុំសុំគេតម្លាក់កូដបង បាទបាទសុំគេទម្លាក់កោតណា បាទបាទបាទ បាទបាទកុំឲ្យគេឡើងកោតបាទអរគុណបាទបាទសុំទោសបន្តទៀតបាទ បាទដើម្បីកាត់កាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍យើងត្រូវម៉ូតូយើងជិះម៉ូតូត្រូវពាក់មួកបើសិនជាយានយន្តវិញយើងត្រូវពាក់ បើសិនជាយប់យប់ អូ មិញ យមួយមួយអូនមួយមួយអូយលោកអើយ បើសិនយប់មិញមិញមិនសុំទោសសុំសុំម្ដងសុំមួយមួយណាហត់ណា ចា ហត់ញាប់អីហត់បាទមួយមួយណា ដើម្បីកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍បើអ្នកបើកម៉ូតូយើងត្រូវជិះម៉ូតូពាក់មួកសុវត្ថិភាពឲ្យបានត្រឹមត្រូវហើយបើសិនជាអ្នកបើកយានយន្តយើងត្រូវពាក់ពាក់ខ្សែក្រវ៉ាត់ការពារ អូខេ ហ្នឹងហើយហ្នឹងបើសិនជាភាសាបើសិនជាយើង ផ្សារដៃយើងត្រូវពាក់វ៉ែនតាបាទ បើសិនជាភាសាគ្រឿងស្រវឹងយើងកុំបើកបរ អូបាទអរគុណច្រើនបាទ អរគុណ ញាប់ណាស់តែខ្ញុំញាប់នោះគាត់ជាងខ្ញុំទៅទៀតបាទម៉ាស៊ីនផុកខ្ញុំម៉ាស៊ីនទេបាទ ដើម្បីការពារកុំឲ្យគ្រោះថ្នាក់ចរាចរណ៍យើងត្រូវបងបើកបរបើកអីចេះគ្រប់គ្នាទៅវិញទៅមកហើយយើងត្រូវគ្រប់ផ្លាកសញ្ញា ផ្លាកសញ្ញាចរាចរណ៍ ភ្លើងអីហ្នឹងហើយអឺផ្លូវថ្នល់ផ្លូវអីហ្នឹងយើងត្រូវបើកតាមមើលកលៈទេសៈបង បាទយើងក៏មកតាមមើលលក្ខណៈពងអ៊ូអ៊ូមនុស្សច្រើនទៅយើងបើកកុងទ័រ190 អត់បានទេ អត់ទេ បងបើកថ្នមថ្នម ថ្នមថ្នមណា ច្រើនបាច់ប៉ះពាល ពីបាទសុងសើ40ចុះក្រោមកុងទ័រណា កងសើ បាទកុងទ័រអរគុណណាសូមអ្នកទាំង5បាទសូម ចាសូមជើញ សូមផិតទៅក្រោយទុកឱកាសសម្រាប់ បរោះទី1ចា ទោះទាយមុខដូចជ្រុង អូ ហ្នឹង ស្ទាយតែប៉ុណ្ណេះទាយត ណែសូមសូមសួរបាទចំោះនោះតក្តោងឬក៏មិនបាទអត់ទេ អត់ផងបង អូ ធម្មជាតិណា មកពីនាយមក ក្តោងដូចបានដូចតក្តោងអូក្តោងដូចតបាទក្តោងដូចតក្តោងក្តោងដូចត ចាទៅ ក្តោងដូចត ចា បាទ ក្តោងដូចត ខ្ញុំនិយាយទៅវាភ្ជាប់អក្សរមិនតាន់ជាប់បាទ ចាសូមជឿ បាទខ្ញុំទីថាលោកខេមរៈសិរីមុនអូស្ទាយច្រឡំបាត់ដែរតោះអត់ទេទៅ ខ្ញុំ យកយក ទេថាលោកខេម ចានេះខ្ញុំទាយថាលោកខេមរៈដែរ តា បទលោកគ្រូហ៊ូឡាវីបង អ អូ អត់មានស៊ីអីមកបៀ ចា ពីត្រូវមិញ ប៊ីត្រូវ ប៊ីតាបទអ្វីដែរបាទសូមជើញគ្រូហ៊ូឡាវី ឲ្យបងសុំស្រឡាញ់ផង អូ ឲ្យបងសុំស្រឡាញ់ផង ភ្លេង1 2 3 ចាភ្លេង អូនហើយបងស្រឡាញ់អូនច្រើនជាងអូនស្អប់ព្រឹងបងស្រណោសំដីស្រីគួបសាសងថាមិនព្រមស្រឡាញ់បងឲ្យបងចង់តែស្រឡាញ់ស្រីអូបងខំប្រឹងស្រឡាញ់អូនគង់តែអូនមិនប្រណីបើអូនមិនព្រមយកបងធ្វើប្តីបងតស៊ូស្រឡាញ់ស្រីយូរទៅលេងអីស្រីដាក់ពីជ្រុលស្រឡាញ់មិននឹងហើយអូនណាយឲ្យបងបំភ្លេចភ្លេចបានអូបងស្រឡាញ់តែកល្យានភ្លេចមិនបានមិនបានមិនបានទេណាបើ បាទអរគុណច្រើនបាទ អូតាបង អរគុណបាទបានហើយលបងអរគុណច្រើនលបងអើយ បេក្ខជនជាបន្តចា បាទព្រោះពេលវេលាយើងខើចដែរដោយសារតែពេលវេលា sexy សូមបញ្ចប់ត្រឹមនឹងចុះបាទ ពេលវេលា sexy ទៀត តែ sexy ខើចឲ្យខ្លីហ៎ អូចា បាទខ្ញុំដដែលលោកខេមរៈស្រីមុនដដែលចុះ ចា ខ្ញុំសូមថាឆាយវិរៈយុទ្ធ លោកឆាយប្រយុទ្ធអាចដែរ ចា បាទ នាងខ្ញុំគិតថាលោកឆនសមណ្ណរាជ ព្រោះខោនឹងខេមរៈស្រីមុនចុះបាច់ត្រីមួយ ខោ ខ្ញុំ នឹងបងឆនបាននេះតំពាក់ ព្រោះអត់ទេគាត់ឈុតមួយត្រូវបាច់ត្រីមួយខ្ញុំបាទបាទសូមជើញបាទ ចា លោកខេម អឺ អូ សេហាទាយមិញ អូយខុសលាស់ហ្មង មិញសេហាស្អីគេមិញ ទីខុស មិញឆនបានរាជថាបងខេមត្រូវបាត់ បាទសូមជើញបាទលោកបាទខេមបាទ បត់បេះដូងអើយបង បេះដូងអើយបាទសូមជើញបាទ បេះដូងអើយអ្នកភ្លេងបាទ សូមជើញលោកខេមជាបន្តសូមជួបជាមួយនឹងតារាជំនាញកំពុងពេញនិយមរបស់លោកនេះគឺលោកខេមបាទសូមជើញបាទ។